ារសៃវ៉ាហ្នឹងខ្ញុំមិនបានដឹងដែរទេប៉ុន្តែកើតនៅហ្នឹងក៏មិនដែលធ្លាប់ដែរលឺចាស់ចាស់និយាយម្ដងដែរប៉ុន្តែការនោះដូចជាមិនប៉ិនហើយវាភ្លេចអស់ហើយហើយកាលនោះក៏មិនទៅជាយកចិត្តទុកដាក់អីដែរណាបាទអត់យកចិត្តទុកដាក់អីកាលនោះវានៅតូចតូចពេកហើយមកដល់មកឥឡូវហ្នឹងដែលនៅជាប់ទាំងស្រុកភូមិហ្នឹងដែរឮតែគេហៅសាសៃវ៉ាសាសៃវ៉ាអញ្ចឹងដែរមិនដឹងជាប្រវត្តិដែលគេដាក់សាសៃវ៉ាហ្នឹងខាងដើមមានជាអត្ថបទយ៉ាងណាដែរនោះបាទនឹងខ្ញុំអត់យល់ដែរទេហើយខ្ញុំកើតនៅកន្លែងហ្នឹងហ្មងប៉ុន្តែផ្ទះអីអីវាមិនច្រើនអញ្ចឹងទេណាផ្ទះតែទេផ្ទះច្រើននេះគេមានឡៅនេះទេឡៅមកតែទេប៉ុន្តែកំណើសៃវ៉ាមិនដឹងយ៉ាងម៉េចទេខ្ញុំមិនដឹងដែរដឹងគេហៅសៃវ៉ាហ្មងBoys.
មួយមួយទៅតាមជំនាន់ក្រោយពីសំណងដែលជាបាយ
ប្រាសាទដ៏មានវ័យចំណាស់មួយនេះត្រូវរងការបំផ្លិចបំផ្លាញស្ទើរទាំងស្រុងដោយកត្តាធម្មជាតិនិងកត្តាមនុស្សជាពិសេសក្នុងសម័យអតីតកាលដែលប្រទេសកម្ពុជាធ្លាក់ក្នុងភ្លើងសង្គ្រាមអស់ជាច្រើនទសវត្សរ៍ប្រាសាទដ៏មានតម្លៃដែលមិនអាចកាត់ថ្លៃបានคล้ายទៅជាទីលានមួយដែលអាវុធជាតិផ្ទុះតែងតែយាយីលើប្រាសាទដ៏ចំណាស់របស់ខ្មែរជារឿយបច្ចុប្បន្នដោយមានការយកចិត្តទុកដាក់ពីសំណាក់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងជាពិសេសក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានជំរុញឲ្យអ្នកជំនាញទៅសិក្សាប្រម៉ែប្រមូលសម្បត្តិបេតិកភណ្ឌដែលនៅរាយប៉ាយជុំវិញប្រាសាទដើម្បីថែរក្សាជួសជុលនិងសម្អាតប្រាង្គប្រាសាទឡើងវិញលោកកញ្ចាងក្បាលនេះខ្ញុំទៅយកមកពីម្សិលមិញទេហើយដោយសារវាមានបញ្ហាសង្គ្រាមទៅដោយសារការទម្លាក់គ្រាប់បាយទៅរូបហ្នឹងបានខ្ទាតទៅជ្រុងខាងកើតនោះទៅវិញខ្ញុំយករូបហ្នឹងគឺជាកំណររូបទាំងអស់ហ្នឹងដែលខ្ញុំយកកកាយចេញពីទីនេះតែម្ដងពេលដែលសង្គ្រាមគឺរូបហ្នឹងបាក់ហើយគ្មានអ្នកណាប្រមូលទេគឺថាវាត្រូវគ្រាប់វាជះមកនៅកន្លែងហ្នឹងតែម្ដង